បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទ Channel Server បងវ៉ៃអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៃព័ត៌មានកីឡាវិញម្ដងបាទកុំអោយខាត់ពេលយូរយើងចូលទៅតាមដានទាំងអស់គ្នាបាទ Cristiano Ronaldo សរសើរកាយសម្បទារបស់កីឡាករជូវិនទុសម្នាក់បាទចង់ដឹងថាកីឡាករមួយណាយើងទៅមើលទាំងអស់គ្នា7ខែទៅហើយដែល Cristiano Ronaldo កីឡាករខ្សែប្រយុទ្ធពតកលបានផ្ទេរពីក្លឹបយកអេស្ប៉ាញរៀលម៉ាឌ្រីដមកកាន់ក្លឹបសេះបង្កងជូវិនទុសនៅអ៊ីតាលីក្រោយការមកដល់នេះ Cristiano Ronaldo បានបង្ហាញនៅការភ្ញាក់ផ្អើលនិងសរសើរមិនដាច់ពីមាត់ពីកាយសម្បទារបស់កីឡាករក្លឹបជូវិនទុសម្នាក់ដែរសាវ៉ាន់បានសំទោសសម្បទានក៏ព្រោះតែកីឡាកររបស់ជូវិនទុសសុខចិត្តលះបង់អាវលេខ7ដើម្បីរូបគាត់បាទចង់ដឹងថាអ្នកណាយើងទៅមើលទាំងអស់គ្នាបាទនេះគឺអាវលេខ7បាទគឺ Jones Cotrado បាទដែលពាក់អាវលេខ7ពេលនេះគាត់បានលះបង់អាវលេខ7ទៅឲ្យ Cristiano Ronaldoជូនខូត្រាដូគឺជាខ្សែបំរើជូវិនទុសដែលពីមុនពាក់អាវលេខ7ប៉ុន្តែដោយសារតែគ្រីស្ទីណូរ៉ូណាល់ដូស្រឡាញ់លេខ7នេះខ្លាំងគាត់ក៏សុខចិត្តបដូរពីលេខ7មកពាក់អាវលេខ16វិញគ្រីស្ទីណូរ៉ូណាល់ដូបានប្រាប់ឲ្យដឹងថាវាគឺជាលេខដែលខ្ញុំចូលចិត្តហើយខ្ញុំបាននិយាយជាមួយក្លឹបតាំងពីដំបូងរឿងនេះខ្ញុំក៏បាននិយាយជាមួយនឹងខូចរ៉ាដូដែរព្រោះគាត់ពាក់អាវលេខ7ហើយគាត់ក៏និយាយថាវាគ្មានបញ្ហាទេគាត់សប្បាយចិត្តនឹងអាវនឹងឲ្យអាវលេខ7នេះមកខ្ញុំពាក់អញ្ចឹងហើយបានជាខ្ញុំភ្ញាក់ផ្អើលចិត្តថាក្លឹបពិតជាជួយខ្ញុំមែនតែនហើយខ្ញុំក៏សរសើរដល់ខូចរ៉ាដូផងដែរបាទគឺគាត់ទៅដល់គាត់ដណ្ដើមអាវរបស់គេហើយគាត់ក៏បានសរសើរគេវិញបាទនេះគឺជាការលើកឡើងរបស់ Cristiano Ronaldo ផងដែរបាទការពិតទៅដំបូងឡើងប្រធានក្លឹបចង់ឲ្យ Cristiano Ronaldo រៀនពាក់អាវលេខ9បណ្ដោះអាសន្នសិនទម្រាំគេអាចឲ្យគាត់មកពាក់អាវលេខ7វិញប៉ុន្តែដោយមើលទៅគាត់មិនព្រមគេក៏ចរចាជាមួយនឹងខូត្រាដូតែម្ដងទៅបាទគួរជម្រាបដែរថារ៉ូណាល់ដូចាប់ផ្ដើមរបីខ្លាំងជាមួយនឹងអាវលេខ7តាំងពីគាត់លេងនៅឲ្យ Manchester United រួចហើយអាវលេខ7ក៏ត្រូវគាត់បន្តពាក់ដល់ Real Madrid និងក្នុងក្រុមជម្រើសជាតិប៉ូទុយហ្គាល់ផងដែរនិយាយរួមគឺ Cristiano Ronaldo ចង់ពាក់អាវលេខ7នេះរហូតឲ្យសមនឹងរហស្សនាមរបស់គាត់ដែលគេតែងតែនិយមហៅគាត់នោះគឺថា CR7 បាទនេះគឺជាលេខហុងស៊ុយរបស់គាត់ហើយបើមិនឲ្យគាត់ពាក់គឺមិនអាចទេបាទ Cristiano Ronaldo គឺជាកីឡាករម្នាក់ដែលល្បីឈ្មោះខ្លាំងបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្នេះបាទសូមអរគុណសម្រាប់តាមដានទាំងអស់គ្នាផងដែរបាទសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel ខ្ញុំបាទទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា